អ្នកទាំងអស់គ្នានៅស្ងៀមយើងគឺជាសមត្ថកិច្ចប៉ូលីសអ្នកស្រីត្រូវចាប់ហើយពីបទបោកប្រាស់អឺហេនេះនេះណាបោកប្រាស់អ្នកណាមកខកកន្លែងទៀតដែរអើយធ្វើយ៉ាងម៉េចល្អទៅបងប៉ូលីសឈុនមកបំផ្លាញពិធីរបស់យើងអស់សែមបាត់លឿនចាប់ទៅអូយអឺព្រះម៉ែទៅសិនហើយមិនអាចទៅទេទៅហើយទៅហើយនេះឈប់សិនលេងខ្ញុំទៅចាំមនុស្សអាក្រក់មនុស្សអាក្រក់ឈុតយកស្អីទេលោកដឹងទេខ្ញុំនេះត្រូវបាត់បង់ប្រាក់អស់ប្រមាណប៉ុណ្ណឹងណាតម្រាំតែបានថ្ងៃនេះលោកធ្វើឲ្យពិធីរបស់ខ្ញុំរលាកអស់ដែរឆាប់លេងដៃលោកអនុសម្លេងអត់ទេសែមបាត់ទៀតចាប់ស្រីម្នាក់នេះទៅប៉ប៉ូលីសទៅប្រហែលជាក្រុមតែមួយហើយទេបាទលោកអនុសម្លេងអូយវិវល់បងគាត់ថាខ្លួនឯងនឹងជាប៉ូលីសហីទៅមកធ្វើបាបប្រជាជនបែបនេះចាំមើលតែណាខ្ញុំនឹងប្តឹងអង្គភាពប៉ូលីសណែពេលណាទៅមានឆាប់ដុល្លារទៅតាំងតែពីនេះមកដល់ប៉ប៉ូលីសមិនព្រមបិទបាត់សោះហើយចាប់ខ្ញុំធ្វើអីខុសទៅទៅលោកនេះចាប់ខ្ញុំមកទីនេះមិនបានចាំគ្រាន់តែអញ្ជើញមកសួរចម្លើយសួរចម្លើយលោកសម្រុកទៅបំផ្លាញពិធីបញ្ចុះសារិកាលិនថតរបស់ខ្ញុំនេះដែលហៅថាសួរចម្លើយខ្ញុំគ្រាន់តែចង់ដឹងថានេះមានចំណែកពាក់ព័ន្ធជាមួយនឹងព្រះម៉ែសារិកាឬក៏អត់ពាក់ព័ន្ធស្អីទៅអើមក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 អើលេងឡើងមកព្រះម៉ែអើយដើរទៅដើរទៅចូលអើយខ្ញុំដឹងរឿងឯណាកុំមកចាប់ខ្លួនខ្ញុំណាព្រះម៉ែខ្ញុំមកម៉ែខឹងគ្រប់គ្នាបានសន្តិភាពអស់ហើយបាទចំណែកអាតាកិនខ្ញុំបានធ្វើជាសាសីឲ្យបានថាអត់មានពាក់ព័ន្ធឬក៏ជាប៉ពួកតែមួយរបស់ព្រះម៉ែទេសុំទោសលោកនោះស្នីសុំទោសបាទរឿងស្អែកខ្ញុំត្រូវសុំទោសណាខ្ញុំមិនខុសទេលោកទៅវិញទេដែលត្រូវតែទៅរុករានផ្ទះរបស់គេថែមទាំងមួលបង្កាច់គេទៀតណែនាងនៅគិតងប់ងល់ដល់ពេលណាទៅនាងល្ងងរហូតត្រូវគេបោកទៅហើយនៅមិនតាន់ដឹងខ្លួនទៀតហើយនេះលោកក៏ថាខ្ញុំល្ងងណាស់ក្រៅពីល្ងងងប់ងល់គ្មានសារៈប្រយោជន៍ហើយប្រទេសជាតិមិនរីកចម្រើនព្រោះតែមានមនុស្សដូចជានាងណាហើយហួយទៅហើយយ៉ាងម៉េចអើយអើយអូហូអស្ចារ្យណាស់មកអង្គនេះអូអូអូអអាចារ្យណាជប់សិនបានយិនខ្ញុំសុំស្លៀកខោសិនអូណាអឺបានឥឡូវហើយអូយអូយអាជុកហើយនេះឯងសម្របមកដល់បន្ទប់នេះរបស់យើងផងហ៎អូយខំតែភ័យស្មានតែបានយិនមកបានយិនអត់នៅទេទៅខ្ញុំឡើងមកមកហៅអ៊ំណាបងមកទៅវីវីវហើយវីវធំហើយអហើយនាងបានវាយសមត្ថកិច្ចនាងទៅរងាប់សតិអារម្មណ៍នៅក្នុងនេះមួយរយៈសិនទៅអើគឺខ្ញុំគ្មានបំណងទេតែមួយនេះខ្ញុំគ្រាន់តែមានអារម្មណ៍ថាឆេវឆាវហើយខ្ញុំបាត់បង់សតិកាប់ទៅត្រឹមតែផាត់ពីនេះបានហើយនាងធ្វើជាឆ្លាតផងហ៎កំហុសរបស់នាងទាំងចាប់ទាំងពិន័យនាងធ្លាប់ឬទេត្រូវហើយគឺពូនឹងមិនព្រមប្រាប់ខ្ញុំថាពួកនេះជាពួកបោកប្រាស់គូនាងមិនព្រមស្ដាប់គឺហេតុអីទៅដល់មុខលោកអនុសេនីយ៍ពេកគឺលោកអនុសេនីយ៍ហ្នឹងជាខ្ញុំមិនទេណែនាងមានសមត្ថកិច្ចមួយករណីទៀតហើយសែបាទលឺហើយមែនទេបាទលឺហើយនេះគឺអើយមនុស្សគ្មានជាតិឯណាមិនមែនជាកូនប្រុសទេវាដូចជាជ្រុលពេកហើយជាប់គុកទៅហើយនោះចាំមើលសុំជេរឲ្យឆ្អែតបន្តិចសិនណាអាមនុស្សអាមនុស្សអាមនុស្សពុកពុកពុកនេះហើយនឹងកតិនអេនាងកតិនអរគុណមួយក្រុមទៅដែលគេមករករឿងឯងមិនរករឿងតែចាប់ដាក់គុកហ្នឹងឯងនៅទៀតអីហីលោកគឺជាប៉ូលីសជើងចាស់គួរតែបដៅគុណស្រីខ្លះផងរឿងអបិយជំនឿរឿងប្រេផ្ដាស់ពេកណាមិនគួរណាយកមកពាក់ព័ន្ធរឿងនេះទេណានិយាយបែបនេះគឺសោះហើយលោកអីណែចង់រឿងដល់ណាទៀតអើយតែទោះជាយ៉ាងណាខ្ញុំសូមទោសជំនួសកូនស្រីផងមេក្រុមកុំប្រកាន់អីណាគឺអ៊ំបដៅគេហើយតែគេមិនស្ដាប់អត់ទុកថាខ្ញុំសន្យាទៅចោលថាថ្ងៃក្រោយនេះខ្ញុំមិនឲ្យគេបង្ករឿងបែបនេះទៀតទេបានតោះទៅទៀតពុកអាតពុកទៅព្រមគេធ្វើអីទៅបងទៅតែខ្ញុំខុសស្អីទៅផ្ញើទុកសិនចឹងណាទៅពុកអាទៅអូណែដូមេក្រុមខ្ញុំមកភ្លេចប្រាប់ទៅប្រពន្ធបងវៃនេះគេចង់ចេញមកអាគុំបកែណាបើលោកមេក្រុមមានរឿងអីចង់សួរគេអាចណែលោកមេក្រុមមិនបាច់ទៅឲ្យគេបោកប្រាស់ទេបាទហីនេះទៀតហើយអូបាទតែខ្ញុំថានឹងតែខាតពេកទេតាំងតែពីថ្ងៃទី1ខ្ញុំក៏លេងជឿទៅហើយហើយ ទៅទៅទៅពួកលើជួយលើគ្នាទៅឈប់សិនអើយកទៅយកទៅអើចាប់ឡើងចាប់ឡើងយកទៅតើលឿនលឿនយកទៅទាំងនេះខ្ញុំទៅទៅយកបានមកពីក្នុងវត្តចាស់នៅអយុធ្យាដែរស្មានតែនាំចេញទៅស្រុកក្រៅនៅអាទិត្យក្រោយនេះទៅហើយលោកស្នងការខ្ញុំដោះស្រាយរឿងភ្លឹងមានបញ្ហានោះទេបានឲ្យខ្ញុំសូមអរគុណលោកស្នងការហើយណាគឺចង់ប៉ាវជប់លៀងគាត់បានមួយពេលបើលោកមិនយល់តទេបើលោកមានចិត្តបែបនេះចាំខ្ញុំជម្រាបគាត់ឲ្យតែខ្ញុំសូមកំណត់ទីកន្លែងសិនរឿងនោះគ្មានបញ្ហាទេយប់នេះល្អទេពេលមកផ្លែចាជម្រាបសួរអេលោកបៃកងមិនដែលឃើញមកយូរហើយអេពិតជាខ្លាំងណាស់អគឺអត់ពេលទំនេរគឺពេលនេះការងាររវល់ពេញចានេះគឺលោកច្បាប់របស់ខ្ញុំឧត្តមសេនីយ៍ត្រីយ៉ងយុទ្ធផៃរិផៃអូជម្រាបសួរចាលោកអេខ្ញុំពិតជាមានកិត្តិយសខ្លាំងណាស់ដែលថ្ងៃនេះបានទទួលលោកទូយ៉ាងណាក៏ដោយខ្ញុំសូមឲ្យខ្ញុំជួយអីទៅបានទៅហើយចុងលើកតកែឆៃ4មិនតាន់មកទេអូចាគឺមិនតាន់ឃើញមកទេអូឥឡូវចាចោះខ្ញុំបានត្រៀមតុកដែលល្អបំផុតចាំទទួលអ្នកទាំងពីរហើយពេលនេះណាសូមលោកអញ្ជើញទៅអង្គុយពិសាសិនទៅសូមជើញសូមជើញចាអូជម្រាបសួរជម្រាបសួរអញ្ជើញអង្គុយអញ្ជើញអញ្ជើញណែនេះជំរឿងម្នាក់នោះជំរឿងពីរស់ណាស់ណោះនេះឈ្មោះថាស៊ីចាញ់ជាអ្នកល្បីនៅទីនេះលើនេះចាំអារម្មណ៍ហ៎ស្រីជប់គូតអីស្លាប់ហើយកូននេះមកទៅត្រឹងស្អីមកនឹងឈឺខ្លាំងដែរទេអបបានហើយទេណាម៉ាក់គ្មានអ្វីនោះទេចាំតែប៉ុណ្្នឹងតែបន្តិចអស់ហើយម៉ាក់មិនចង់ឲ្យកូននឹងធ្វើការបែបនេះទេនេះទៅរៀនបន្តនៅបរទេសទេឬក៏ទៅធ្វើការនៅក្នុងក្រុមហ៊ុនមិត្តភ័ក្តិរបស់លោកប៉ាម៉ាក់មិនចង់អង្គុយចាំប៉ានឹងកូនមកផ្ទះវិញនេះយកប្រឡប់បែបនេះទេអូគ្មានអីទេណាអ្នកម៉ាក់ខ្ញុំគ្រាន់តែទៅធ្វើការទៅមកផ្ទះយឺតបន្តិចទៅធ្វើការតើណានេះកូនទៅរករឿងពួកអាខ្លាមេឃមកទៀតហើយមែនទេហើយគឺក្រែងប៉ាប្រាប់កូនហើយថាមិនមែនជារឿងរបស់កូនទេកូនមកពីទីនោះមែនទេហែនម៉ាក់មិនយល់សោះហេតុអីកូនទៅលូកដៃនៅក្នុងរឿងដែលមិនមែនជារឿងរបស់កូននោះខ្ញុំមិនចង់ទៅរកពួកខ្លាមេទេតែដែលខ្ញុំទៅព្រោះខ្ញុំចង់ពិសោធន៍អ្វីមួយយ៉ាងពិសោធន៍អ្វីទៅកូនគឺមកពីរបស់មន្តអាគមមួយនេះហើយណាអ្នកម៉ាក់ហើយនៅពេលនេះខ្ញុំប្រកាសហើយថាវាគ្មានពិតទេ របស់មួយនេះក៏ដូចគ្នាវាគ្រាន់តែជារបស់ធម្មតាធម្មតាមួយតែប៉ុណ្ណោះកុំណាកូនរបស់មួយនេះមិនមែនធម្មតាទេវាសំខាន់ស្មើនឹងជីវិតរបស់កូនមានន័យថាយ៉ាងម៉េចទៅនេះម៉ែផេនជឿមកអីវានេះជាមន្តអាគមហើយរបស់មួយនេះគឺនឹងតាមថែរក្សាកូនឲ្យកូនផុតពីគ្រោះថ្នាក់ទាំងឡាយទាំងពួងខ្ញុំនឹងជឿនៅពេលដែលវាមានកម្លាំងហើយយើងនឹងពិសោធន៍មើលផេនផេនគាត់ចាប់ធ្វើនឹងកូនផេនកុំណាកុំតាខ្លាចធ្វើស្អីទៅម៉ាក់ទោះជាយ៉ាងណារបស់នេះក៏ជួយខ្ញុំដែរម៉ាក់ខ្លាចធ្វើអីលេងទៅម៉ាក់មិនបានទេកូនកូនកុំឲ្យធ្វើបែបនេះណាលេងម៉ាក់លេងញ៉ាំម៉ាក់ឲ្យកូនសុំទោសមិនអីទេកូនមិនអីទេផេនទោះបីកូនមិនចង់ជឿម៉ាក់ក៏មិនថាអីដែរតែម៉ាក់សុំពីកូនបានអីទេទោះបីកូនមិនចង់ជឿម៉ាក់ក៏មិនថាអីដែរតែម៉ាក់សុំពីកូនតើបានទេ យើងមិនដាក់ទោសនាងមិនបានទេដល់នាងក៏ទិនអើយប៉ាគេនោះមកមើលងាយរបស់ដែលយើងគោរពណាបងហើយតើទុកគេយ៉ាងម៉េចទេនាងមានដឹងទេដែលនាងវាយគេនោះគេជាកូនប្រុសរបស់មេប៉ូលីសគេនឹងចាប់នាងយកដាក់គុកបានហ៎សាក់មកទេខ្ញុំណាក៏ជប់ស្បែកកបែនឹងចូលពួតមកគេដែរតែបែបនេះទៅហើយនៅមិនទាន់ភ្ញាក់ខ្លួនទៀតថ្ងៃនេះបើយើងមិនបដៅឯងចេញទេក៏មកហៅយើងថាពុកណាបាយខ្នងភ្លាមហើយចូលត្រង់អើយមិនចាំបាច់នៅស្ងៀមចូលត្រង់នេះនេះតាកាចាស់មកបាយកូនយើងធ្វើអីនេះឯងមិនដឹងទេហើយថានាងកតេនេះគេទៅបង្ករឿងយ៉ាងណាចេញទៅចេញមិនទេមិនទេមិនទេទោះបីនាងកតេនេះបង្ករឿងយ៉ាងណាក៏ដោយក៏មិនត្រូវវាយវាដែរណាមិនត្រូវវាយវាទេហើយម៉ែខ្ញុំអរគុណម៉ែហើយណាតាមពិតទៅណាម៉ែស្រឡាញ់ខ្ញុំហើយយល់ចិត្តខ្ញុំជាងពុកទៅទៀតអត់ទេតែយើងមិនបណ្ដោយឲ្យពុកវាយឯងនោះពីព្រោះយើងនេះមិនចង់ឲ្យស្បែកស្អាតស្អាតរបស់ឯងនេះមានស្នាមពីព្រោះយើងនេះបានសម្រេចចិត្តឲ្យឯងទៅប្រឡងទេពីធីតាប្រចាំឆ្នាំនេះហើយ ដែរទៅរួចដែរហើយបានយិនអូយមិនរួចនោះក៏ត្រូវតែរួចដែរនេះបើសិនជានាងកតេនណាវាឈ្នះការប្រឡងលើកនេះខ្ញុំនឹងឲ្យគេទៅប្រកួតបវរកញ្ញាប្រចាំខេត្តហើយក៏ចូលដល់បវរកញ្ញាប្រចាំប្រទេសទៀតផងវើយអូយជឿខ្លាចតែវាមិនស័ក្តិសមជាមួយនាងកតេទេអ្វីដែលសមជាមួយនាងកតេនោះស្អីទៅអូចង់ឲ្យគេនឹងខូចណាស់មែនទេមនុស្សយើងនេះគឺត្រូវតែសម័យសម័យឲ្យវាបានខ្ពស់មិនដូចឯងទេយ៉ាងម៉េចប៉ូលីសស្មោះត្រង់មិនពុករលួយទេអូយយ៉ាងម៉េចយ៉ាងម៉េចត្រូវគេដេញចេញនោះអីក៏តែពីរបស់មុនអាគមនេះទៅអើយគ្មានបានការអីទេអូយនិយាយហើយគឺខ្លាញ់ខ្លាំងណាស់នេះចង់ไปណាឲ្យចោះតេតស្អីជាមួយនឹងគេកូនគឺណាអត់ទេតងតេតតេស៊ីចៃលោកស្នងការយ៉ងយុនគេចង់និយាយលេងជាមួយឯងណែជប់សិនអូនស៊ីចៃបញ្ញាប់ទៅណានៅក៏ដល់ថៅកែមកភ្លេចសិនទៅលោកថៅកែគឺខ្ញុំនឹងមានភ្ញៀវចាអើយឲ្យចុះខ្ញុំមិនភ្ញៀវទេហើយលើខ្ញុំក៏មានគីបគីបអើតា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 ណែហៀហៀសុំទោសផងណាគឺអូនស៊ីចៃនេះគេណាត់ទុកជាមុនហើយទុកថាពេលក្រោយទៅចោតែកំរំអីណានៅមានអ្នកចម្រៀងទៀតដែលស្អាតស្អាតពេលដែលច្រៀងចំចាំខ្ញុំឲ្យគេទៅជួបជាមួយហៀក៏បានដែរមិនអីដូចទេតែយើងមិនយកទេយើងត្រូវការអូនស៊ីចៃអូលើយើងមានគីបគីបអូយលោកថៅកែកុំអីឲ្យខ្ញុំសឹកទោសផងចោសុំអីសុំអីម៉ាម៉ាចេញសិនទៅចេញសិនទៅម៉ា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 